េចំណីនេះសម្រាប់បាយឆ្នោត200ចំណីដែលល្អសម្រាប់ពូជក្រុមច្រើនចំណីដែលមានពណ៌លឿងយូរI'm going to go to the hospital.
លើសទីដើមទីដល់គាត់ដើមដែរគឺដាក់ជាចឹងទៅការបន្តពូជលើសចាប់ពី5ខែទៅ4ខែដល់5ខែប្រកាសយុវជនផងជិះឡើងឥឡូវបញ្ហាអេឡិចត្រូនិកយើងទំនៀមមកថ្មីនឹងត្រូវសែតវាដំបូងបើកមកប៉ុណ្ណឹងហើយយើងត្រូវមានទឹក2ដាក់25មីលីលីត្រមកដាក់អូន pH 4.1 និង pH 6.861ហើយយើងបើកឆ្នុកទៅមកអានេះថ្មវាក្នុងនេះយើងដាក់មកចុចអនមកចេញមកសូនសូនចឹងនេះយើងអត់តសែតទេចឹងឥឡូវយើងសែត4ចុចចឹងយើងដាក់វាចូលមកចុចវាជាប់ចាំ4ចុចឯងវាជាប់ហើយចឹងអានឹងមកយើងលាងវាវិញលាងនៅទឹកសុទ្ធយើងធម្មតាយើងចុចបិទបាត់ហើយនេះបើកស្អាតទៀតយើងដាក់ចូលទឹក 6.86 វិញដូចគ្នាយើងចាត់វាជាប់នេះ6.86 ហើយចង់ចាត់វាពីរដងទៅចឹងទៅជាប់ហើយចាត់បាត់វិញមកយើងលាងស្អាតទៀតចឹងរួចតោះប៉ណ្ណឹងការសែតទៅ